ញ្ញាធោគឺក្រុងនឹងធ្វើបារបងពាត់ខ្លងទ្វារបុរាណមួយនៅក្នុងក្រុងបាត់ដំបងក្រោយពីប្រជាពលរដ្ឋផ្អើលនាំគ្នាទៅកោះសុំលេខឆ្នោតបាទអញ្ញាធោក្រុងបាត់ដំបងបានឲ្យដឹងថាគេក្រុងនឹងរៀបចំធ្វើរបងបិទខ្លងទ្វារបុរាណមួយដែលស្ថិតនៅក្នុងស្ថិតនៅខាងមុខបាទមន្ទីរពេទ្យពោ2ក្រោយពីប្រជាពលរដ្ឋនាំគ្នាសម្រុកទៅកោះខ្លងទ្វារនោះដើម្បីសុំលេខឆ្នោតបាទយើងឃើញរូបភាពហ្នឹងគាត់ទៅកោះដើម្បីសុំលេខឆ្នោតបាទរបងថ្មសាស៊ីម៉ង់លោកសៀងអែមវ៉ុនស៊ីដែលជាអភិបាលក្រុងបាត់ដំបងមកមានប្រសាសន៍ថាលោកនឹងសុំកោការទៅលោកអភិបាលខេត្តដើម្បីធ្វើរបងពាត់ខ្លងទ្វារបុរាណនោះនៅពេលឆាប់ៗនេះសូមបញ្ជាក់ថាក្នុងរយៈពេល1ខែកន្លងមកនេះខ្លងទ្វារបុរាណដែលស្ថិតនៅខាងមុខ8ប2បាទនៅក្នុងភូមិដំណាក់លួងបាទសង្កាត់ព្រែកមហាទេពគេសង្កេតឃើញថាមានប្រជាពលរដ្ឋរាប់រយនាក់ក្នុងមួយថ្ងៃមួយថ្ងៃដែលពួកគាត់មួយចំនួនមុខងន់នឹងលបាយឆ្នោតបាននាំគ្នាមកអុជធូប4សួងកោះរុះរបងដើម្បីសុំលេខឆ្នោតដោយលែងខ្វល់ពីការរកស៊ីឬក៏ធ្វើស្រែចម្ការអ្វីឡើយពាក់ព័ន្ធទៅនឹងខ្លងទ្វារបុរាណមួយនេះបើយោងតាមមន្ត្រីនៃមន្ទីរវប្បធម៌ខេត្តបាត់ដំបងបានដឹងថាខ្លងទ្វារបុរាណនេះមានវ័យចំណាស់ជាយូរមកហើយប៉ុន្តែមិនមានឯកសារបញ្ជាក់ឲ្យប្រកាសទេដោយគ្រាន់តែគេដឹងថាវាត្រូវបានកសាងនៅក្នុងអំឡុងឆ្នាំ1920បាទនេះជារឿងមួយថ្មីប្លែកទៅហើយប៉ុន្តែប្រហែលជាមិនថ្មីទេសម្រាប់អ្នកដែលចូលចិត្តញៀនលបែងចាក់ឆ្នោតបាទចេះទៅអ្នកលេងលបែងចាក់ឆ្នោតខ្ញុំធ្លាប់បានជួបប្រទះណាក្មេងអាយុ3ឆ្នាំក៏គាត់ជឿដែរជួនកាលក្មេងនឹងនិយាយថាចេញលេខប៉ុន្មានក៏សួរក្មេងចេញលេខប៉ុន្មានហើយក្មេងនឹងថាចេញលេខប៉ុន្មានទេគាត់នឹងចាក់តាមហ្មងហើយតែគាត់ត្រូវម្ដងហើយក្មេងនឹងគាត់គឺគាត់ຕົកដូចគេហៅថាអតិទេពហ្នឹងគឺផ្អើលនាំគ្នាចាក់តាមហ្មងអានេះខ្ញុំប្រទះផ្ទាល់សម្រាប់អ្នកដែលចូលចិត្តលេងឆ្នោតហ្នឹងហើយយើងឃើញថារូបភាពនេះយើងមើលទៅដូចជាចៃថាដូចហួសចិត្តដែរណាហើយសិតតែស៊ីម៉ង់សិតតែបេតុងហើយយើងទៅកោះមកឲ្យចេញលេខនោះហើយម្យ៉ាងទៀតអាណាយើងឃើញរូបភាពហើយគាត់មានម្សៅបាទបៀកធ្មេចបាទឲ្យចេញលេខមកចៃថាឲ្យច្បាស់ច្បាស់ហ្មងបាទហើយខ្ញុំមិនដឹងថាមិនដែរប៉ុន្តែសំខាន់អ្វីដែលពួកគាត់កំពុងធ្វើនេះគឺគាត់កំពុងតែធ្វើរឿងដែលខុសច្បាប់បាទគឺជារឿងខុសច្បាប់ចង់និយាយថាជារឿងចាក់ឆ្នោតបាទរឿងមិនមែនជារឿងស្របច្បាប់ទេអញ្ចឹងគាត់ធ្វើឲ្យយើងឃើញមានភាពអនាធិបតេយ្យហើយយើងឃើញថាដូចជាគេហៅថាងប់ងល់ពេកណាងប់ងល់ខ្លះមែនតើមកសម្រាប់អ្នកដែលលេងឆ្នោតបាទ